សាលាដំបងខេត្តរតនគិរីចេញសេចក្តីថ្លែងការណ៍ភ្លាមៗឆ្លើយតបនឹងការចោទប្រកាន់របស់ក្រុមហ៊ុនកឹមជ្រៀដែលថាតុលាការធ្វើរបាយការណ៍ភូតរដ្ឋមន្ត្រីក្រសួងយុត្តិធម៌ អ្នកនាំពាក្យនៃសាលាដំបងខេត្តរតនគិរីនៅថ្ងៃទី2ខែតុលាឆ្នាំ2020នេះបានចេញសេចក្តីថ្លែងការណ៍ឆ្លើយតបទៅនឹងការចោទប្រកាន់របស់ក្រុមហ៊ុនកឹមជ្រៀដែលមានម្ចាស់ឈ្មោះជាគួងដែលបានចោទថាតុលាការបានធ្វើរបាយការណ៍ភូតរដ្ឋមន្ត្រីក្រសួងយុតិធម៌អំពីការប្រកួតរថយន្តចំនួន4គ្រឿងអ្នកនាំពាក្យនៃសាលាដំបងខេត្តរតនគិរីមានកិត្តិយសសូមជម្រាបជូនសាធារណជនមេត្តាជ្រាបថានៅថ្ងៃទី 27ខែកញ្ញាឆ្នាំ2020លោកជាគួងជាប្រធានក្រុមហ៊ុនកឹមជ្រៀខូអលធីឌីបានធ្វើសន្និសីទសារព័ត៌មានតាមរយៈអង្គភាពខ្មែរអ៊ីបុកដោយបានចោទប្រកាន់ថាសាលាដំបងខេត្តរតនគិរីបានធ្វើរបាយការណ៍ភូតភររដ្ឋមន្ត្រីក្រសួងយុតិធម៌អំពីការប្រកួតរថយន្តចំនួន4គ្រឿងតាមដីការសម្រេចលេខ05ដកសក្រចុះថ្ងៃទី21ពីខែកុម្ភៈឆ្នាំ2019របស់សាលាអូតូភ្នំពេញជូនក្រុមហ៊ុនកឹមជ្រៀដែលមានលោកជាគួងជាម្ចាស់ក្រុមហ៊ុន មួយកាលពីថ្ងៃទី16ខែមិថុនាឆ្នាំ2020លោកជាគួងបានធ្វើលិខិតសូមឲ្យក្រសួងយុតិធម៌ជួយអន្តរាគមន៍មកសាលាដំបងខេត្តរតនគិរីឲ្យអនុវត្តនៃការសម្រេចលេខ05ដកសក្រចុះថ្ងៃទី22ខែកុម្ភៈឆ្នាំ2019របស់សាលាអូតូភ្នំពេញក្រោយពីបានទទួលលិខិតលេខ12330ចុះសរវណ ចុះថ្ងៃទី28ខែកុម្ភៈឆ្នាំ2019របស់ក្រសួងយុតិធម៌មកសាលាដំបងខេត្តរតនគិរីបានចរសាយជ្រាវរោគសំណុំរឿងនិងពិនិត្យឃើញថាដីការសម្រេចលេខ05ដកសក្រចុះថ្ងៃទី22ខែកុម្ភៈឆ្នាំ2019របស់សាលាអូតូដំបងនៅភ្នំពេញត្រូវបានអัยការអមសាលាដំបងខេត្តរតនគិរីក្នុងនាមជាអាជ្ញាសាលាបានអនុវត្តប្រកួតរថយន្តចំនួន4គ្រឿងឲ្យទៅលោកជាគួងរួចហើយតាមកំណត់ហេតុអនុវត្តចុះថ្ងៃទី 27ខែមិនិនាឆ្នាំ2019លោកជាគួងក៏បានចូលរួមប្រឌិតមានដែរទទួលយករថយន្តក្នុងកំណត់ហេតុនោះផងដែរដូចនេះការចោទប្រកាន់របស់លោកជាគួងមកលើស្ថាប័នតុលាការថារាយការណ៍ភូតភរកុហកអាយុដំរដ្ឋមន្ត្រីក្រសួងយុតិធម៌នោះគឺមិនមែនជាការត្រឹមត្រូវនិងបំភ្លឺ ការពិតទាំងស្រុងក្នុងនាមជាអ្នកនាំពាក្យរបស់សាលាដំបងខេត្តរតនគិរីសូមបញ្ជាក់ជូនសាធារណជនបន្ថែមទៀតថារថយន្តទាំង4គ្រឿងរបស់ក្រុមហ៊ុនកឹមជ្រៀខូអលធីឌីត្រូវបានសាលាដំបងខេត្តរតនគិរីចេញដីកាសម្រេចចាត់ចែងជាបន្តអាសន្នមួយថ្មីទៀតលេខ13ចុះថ្ងៃទី5ខែមិនិនាឆ្នាំ2019ខាត់ទុករថយន្តនោះបន្តទៀតដីកាចាត់ចែងនោះក៏ត្រូវបានអនុវត្តរួចរាល់តាមកំណត់ហេតុអនុវត្តចុះថ្ងៃទី23ខែមិនិនាឆ្នាំ2019 ហើយលោកជាគួងក៏បានដឹងលឺផងដែរពីចំពោះការលើកឡើងរបស់លោកជាគួងថាលោកបានមកដឹងតុលាការបែរជាតុលាការចាប់ឃាត់រថយន្តគាត់ទៅវិញចំណុចនេះអ្នកនាំពាក្យសូមបំភ្លឺជូនសាធារណជនឲ្យបានជ្រាបថាកាលពីថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2018លោកជាគួងបានយករថយន្តពោពេញទៅដោយសម្រាមស្អុយរលួយយកមកចតចោលនៅមុខសាលាដំបងនិងសាលាខេត្តរតនគិរីឃើញសភាពបែបនោះរដ្ឋបាលខេត្តរតនគិរីតំណាងដោយ មន្ទីរបរិស្ថានមន្ទីរសាធារណការនិងដឹកជញ្ជូនមន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងសាលាក្រុងបានលុងបានប្តឹងសូមមកតុលាការសូមដកហូតរថយន្តខាងលើយកទៅរក្សាទុកជាបណ្ដោះអាសន្នជៀសវាងការប៉ះពាល់បរិស្ថានក៏ដូចជាសុខភាពប្រជាពលរដ្ឋយ៉ាងធ្ងន់ធ្ងរនៅក្នុងទីរួមខេត្តរតនគិរីក្រោយពីបានទទួលពាក្យប្តឹងសូមតុលាការបានធ្វើការទំនាក់ទំនងរកលោកជាគួងតាមគ្រប់មធ្យោបាយក្នុងគោលបំណងឲ្យលោកយករថយន្តដឹក សម្រាប់ទាំង4គ្រឿងនោះចេញពីមុខសាលាដំបងនិងសាលាខេត្តរតនគិរីទោះជាតុលាការខំស្វែងរកលោកជាគួងយ៉ាងណាក៏ដោយក៏តុលាការមិនអាចទំនាក់ទំនងគាត់បានឡើយត្រង់ចំណុចនេះតុលាការបានយល់ឃើញថាលោកជាគួងមានចេតនាចង់បំពុលបរិស្ថានចេះក្លិនមិនល្អដាក់តុលាការនិងអង្គភាពផ្សេងៗជុំវិញខេត្តដូច្នេះហើយទើបតុលាការចេញដីកាឃាត់ទុករថយន្តជាបណ្ដោះអាសន្នបីដោយឡែកសំណុំរឿងរដ្ឋប្បវេណីលេខ63ចុះថ្ងៃទី20ខែវិច្ឆិកា
ឆ្នាំ2018រវាងសហដើមចោតមានមន្ទីរបរិស្ថានមន្ទីរសាធារណការនិងដឹកជញ្ជូនមន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងសាលាក្រុងបានលុងនិងចុងចំឡោយក្រុមហ៊ុនកឹមជ្រាដែលមានលោកជាគួងជាម្ចាស់ក្រុមហ៊ុនក្រោយពីបានទទួលសំណុំរឿងខាងលើនេះតុលាការបានចាប់ផ្ដើមនីតិវិធីត្រៀមសម្រាប់ការទាញហេតុផលជាច្រើនលើករហូតឈានទៅដល់ការកំណត់ចំណុចវិវាទនិងកំណត់ការបរិច្ឆេទទាញហេតុផលផ្ទាល់មាត់នៅថ្ងៃទី10ខែមេសាឆ្នាំ2020ហើយនៅក្នុងនីតិវិធីទាញហេតុផលផ្ទាល់មាត់នោះផងដែរតុលាការបានសាកសួរភាគីក៏ដូចជាមេធាវីទាំងសងខាងព្រមទាំងធ្វើការពិនិត្យភស្តុតាងផ្សេងៗរហូតដល់បញ្ចប់នីតិវិធីទាញហេតុផលផ្ទាល់មាត់រួចក៏សម្រេចយកនៅថ្ងៃទី8ខែមិថុនាឆ្នាំ2020ជាថ្ងៃប្រកាសសាក្រមសូមបញ្ជាក់ជូនសាធារណជនមេត្តាជ្រាបថាសាលាដំបងខេត្តរតនគិរីបានធ្វើការជំនុំជម្រះនិងចេញសាលក្រមរឿងក្តីរបស់លោកជាគួងតាមនីតិវិធីត្រឹមត្រូវភាគីចុងចម្លើយលោកជាគួងក៏បានប្តឹងឧទ្ធរណ៍នឹងសាលក្រមរដ្ឋបវេណីលេខ6615ខចុះថ្ងៃទី8ខែមិថុនាឆ្នាំ2020របស់សាលាដំបងខេត្តរតនគិរីលេខាធិការដ្ឋានរដ្ឋបាលសាលាដំបងខេត្តរតនគិរីក៏បានបញ្ជូនពាក្យបណ្ដឹងនិងសំណុំរឿងនោះទៅសាលាឧទ្ធរត្បូងឃ្មុំរួចរាល់តាមនីតិវិធីច្បាប់ផងដែរអាស្រ័យហេតុនេះសូមសាធារណជនមេត្តាជ្រាបជាព័ត៌មានតាមការគួរខ្ញុំបាទហ៊ានមន្តីពីទូរទស្សន៍អនឡាញ TNM មាននិមន្តនៅក្បែរខ្លួនលែងបារម្ភពីបញ្ហាជំងឺផ្សេងផ្សេងមានដូចជា stress ធុញថប់ផ្ដាសាយ allergy ខ្ញុំជួយជាតិ imbus OS Revolt Cambodia ជាផលិតផល OI